ៅសុខបងពេកទៅជិះដល់ហ្នឹងនេះលើកទី1វីដេអូទី1បាទសូមដកចេញនេះចូលវីដេអូទី2យើងពិសោធន៍ខាងកូនទី2វីដេអូអត់ហើយអូនេះខាងទី2ក្តាប់ទី1ទី2ហើយ